ួស្តីខ្ញុំគឺយាយសៀមចាយាយចៅយាយសុខសប្បាយទេធំជាងមុនអត់ចាគាត់ធំជាងមុនច្រើនណាយាយនេះដែរសារតែទឹកដោះចៅឯងនឹងណាតាំងពីទៅមណ្ឌលសុខភាពចុងក្រោយមកដល់ឥឡូវចៅយាយលូតលាស់បានប៉ុណ្ណាដែរមើលទៅលូតលាស់គួរសមដែរយាយអត់ដឹងថាកូនលូតលាស់បានប៉ុណ្ណាទីអីយកល្អទៅមណ្ឌលសុខភាពរាល់អាទិត្យឲ្យដឹងថាកូនលូតលាស់បានប៉ុណ្ណាអត់ចំណាយលុយឲ្យល្អទៀតអាទិត្យក្រោយកូនចៅឯងមានអាយុ6សប្តាហ៍ហើយដូចនេះដល់ពេលទៅពិនិត្យសុខភាពក្រោយសម្រាលលើកទី3នឹងត្រូវដល់ពេលកូនចាក់វ៉ាក់សាំងលើកទី1ដែរពេលទៅត្រូវយកបានលឿងទីរੂនិងសិភើផ្កាឈូកទៅផងហើយចាំថាកូនលូតលាស់បានប៉ុណ្ណាស្រួលប្រាប់យាយចាអរគុណយាយចាំខ្ញុំប្រាប់